តោះទៀងកាយកាកុកហើតឯងទៅរំទៅកុកហើគេសោមខ្ញុំយកតែមើលគេទៅកុកហើតឯងទៅដៃហងគេយកតែតែហូម៉ាម៉ាពុយពុយកុកហើតឯងជិះហេកុកទៅថាទៅអី